mommy ដែលទិញឲ្យអូនអូ mommy ចេញអូន animal អូខេអូខេ safari animal អូខេអរគុណ mommy មួយសិនអរគុណ mommy អរគុណ daddy មួយផងអរគុណ daddy I love you daddy kiss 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 គ្នាឡើយនេះគឺយើងแมวធ្លាប់តាមមកសាសយាមថាសយាម Hermes Dior ចាឥឡូវនេះគឺមានខ្ញុំមិនអាចចូល Hermes Dior បានទេទេ Hermes Dior កូនខ្ញុំប៉ប៉ាមកខាងនេះវិញចូលនេះអូនបងប្អូនបងប្អូនបងប្អូនតាគ្នាចាំមើលមើលខ្ញុំធ្វើ challenge ឲ្យប្តីខ្ញុំទិញអាវ៉ាន់ហើយខ្ញុំទិញអាវ៉ាន់ថាតើពីនឹងកូនខ្ញុំចូលចិត្តមួយណាព្រោះឯងប្តីខ្ញុំបើតលាអត់ជ្រះខ្ញុំហីឥឡូវបែរដឹងថាចិត្តកូនឆ្លាញ់អីអត់Yeah, đang. Nó đang chương bài tiếp đó. Ok. À lại hử mà đông nè. Ok. Ok. Eric, Eric chơi chật chật sạt sạt cứ đơ kia chơi chật mỏng. Cô ấy kê chơi chật từ safari chơi kia chật. À sắc là biệt trang mà lại em giỏi muối. Thế. Chơi chơi cô nhưng sợ lạnh không vậy mẹ. Thank you. 3. Ok. Let's go.ឥឡូវប្តីខ្ញុំគាត់យកអាធំមកគាត់ខូចទេណាបងតាបញ្ហាខ្ញុំដឹងច្រកកូនខ្ញុំគាត់ចុចចិត្តលេខរបស់ណាដែរបានយូរអញ្ចឹងមានតានេះហេនេះឆើនទៀតហ្នឹងមកឯងទិញអាធំមិនបានតែមួយទេណាអានេះអូនតែមួយជិត1000បាទតែមានគ្រប់យ៉ាងនៅក្នុងសមុទ្រព្រោះអីអីគឺចុចចិត្តសាច់ហ្មងថៃស្អីគឺគេស្គាល់ក្នុងបាក់សមុទ្រគេស្គាល់ទាំងអស់ហើយបងប្អូនទាំងអស់គ្នាចាំមើលព្រះខ្ញុំទិញតឲ្យគាត់ណាខ្ញុំនឹងសួរគាត់ថាអានឹងជាសត្វអីហើយគាត់ដឹងទាំងអស់គាត់និយាយជាភាសាអង់គ្លេសហ្មងណាបងប្អូនគ្នាហើយចាប់ដឹងចាំមើលខួរក្បាលរបស់គាត់ណាខ្ញុំទិញមកកន្ត្រក់ហ្នឹងគាត់ស្គាល់អត់បងប្អូនទាំងអស់គ្នាចាំមើលទាំងអស់គ្នាពេលទៅដល់ខ្មែរគាត់អានប៉ុកស៊ីគាត់ឃើញគាត់សម្រាប់ចិត្តបែបបីអូខេអញ្ចឹងខ្ញុំយ៉ាងហ្នឹងអូខេណាតាខ្ញុំយកនេះមួយទៀតនេះសម្រាប់ឲ្យកូនខ្ញុំអូយខូចមនេះចាមនេះខ្លាចកូនចិត្តតែអានឹងច្រើនជាងហ៎បាទនេះអាចស្មើភាពគ្នាអានេះអាចឈ្នះ 50% អូខេអញ្ចឹងអានេះបាទអានេះមានទីអានេះសัตว์នៅលើគោកអានេះមានទីមានគោសត្វស្រុកតែគេចូលចិត្តសត្វព្រៃសត្វព្រៃអូខេអញ្ចឹងតាមចិត្តពួកឯងណារើសអញ្ចឹងពីហ្នឹងបងប្អូនឲ្យឃើញរបស់ចេះចេះអីតែភ្លើងឡានអីគឺអេរិកអាចសើចូលចិត្តទេនិយាយទៅគឺអត់សូវស្រឡាញ់មកឥឡូវខ្ញុំចង់ដេកខ្ញុំទិញឲ្យគាត់មួយហ៎ហើយចាំមើលរបស់គ្រប់យ៉ាងដែលខ្ញុំទិញឲ្យគាត់គឺមើលរបស់នេះអស់នេះគឺគាត់អត់ធុញទេទិញអត់នេះសាក់តែឲ្យបងប្អូនដឹងថាយើងជាបណ្ដាយស្គាល់ចិត្តច្បាស់អូខេជើងបែរនេះទៅម៉ែទៅលុយទៅលុយលេងទិញកាបូបហាមេឆាណែលអីអស់ហើយហ៎ខ້ອຍយ៉ាចាំមើលថាតើពេលទៅដល់ក៏សប្បាយជាងមុននេះបងប៉ាគេឆ្លាតណាស់ទិញរតាធំនេះបែរខំមកនេះថាខំនេះខំយ៉ាងដែរค่ะអូនេះថាគីប៉ាYeah.
8,000 បានចិត្តអត់200ទេចាមកក៏ឯងលើកមកក៏ឯងដឹកមកលើកមកយនយេ When you play already, you keep in here, okay? Rhinoceros. Rhinoceros. Wow. People. People. What's that? No rhinoceros. Yeah. What's that? Tiger. Tiger. Huh. What's that? Zebra. Zebra. What's that? What animal is this? Yeah, got two on anything. What animal is this? Trời mái, xua bên kia. Cái lô nữa. Leopard. Nhà bò xua. Mà mẹ hát lại. What's that? What's that? Camel. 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 What's that? Moose. Ôi, score cũng dạ. Wow! What's that? What's that? Gorilla. Hả? What's that? King Kong. King Kong. No, man, King Kong. No, mà mình thay con. Oh, the new. It's a lion. Lion. Oh, crap.
ាធំធំមកអូនោះបងនេះអូធំមកអូខេវេតសានីវ៉ាវអាណូខេមូយ៉ាហៃតែអធិស្ឋានកន្លែងនេះមិនមែនចង់ស៊ូមឲ្យបងប្អូនមើលថាក្បាលប្តីនេះខ្ញុំគាត់ទលំទលាយអីណាអត់ទេចាអាដែងណែខ្ញុំជឿថាបងប្អូនប្រកាសជឿឆ្ងល់ដូចនាងខ្ញុំអញ្ចឹងចាចាប់អារម្មណ៍អីជាងគេគឺចាប់អារម្មណ៍សាច់មុខប្តីនាងខ្ញុំចាប្តីខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃសប្បាយមុខនិយាយពីថាដូចកញ្ចក់និយាយទៅអាចនិយាយថាពេលមេកអាបអាចយកមុខគាត់ឆ្លោះបានណាបងប្អូនគឺថាផ្លាតមកវិញអញ្ចឹងតែម្ដងថាបងបងសុភាពនារីណាខ្លះដូចនាងខ្ញុំចាប់ប្តីធ្វើខ្លួនគ្មានឲ្យលួសមួយថ្ងៃឯងបងប្អូនត្រឡប់ខ្ញុំអត់ចូលចិត្តស្អាតតែខ្លួនឯងប្តីខ្គីអីអត់ទេខ្ញុំឲ្យបងប្អូនតាគ្នាមើលនេះកុំឲ្យខ្ញុំនិយាយបានតែមកខ្ញុំពីអ្នកប្តីប្រពន្ធណាបងប្អូនយប់ឡើងមុនពេលចូលគេងគឺខ្ញុំអត់អាចចូលដេកតាំងកម្រ4ជ្រុងនឹងបាននេះហើយបងប្អូនតាគ្នាចាប់អារម្មណ៍មើលសបាយមុខបងប្តីខ្ញុំគឺគាត់លាបច្រើនខ្លាំងមែនទែនហើយនេះខ្ញុំចង់ប្រាប់បងប្អូនតាគ្នាមិនមែនថាផលិតផលខ្លួនឯងមកប្រម៉ូទេចាអធិស្ឋានបងមើលពីប្រវត្តិកៅស៊ីបងខ្ញុំឲ្យចំប្រាសិនមុននឹងខ្ញុំចេញផលិតផលអីមួយខ្ញុំមើលណាខ្ញុំសម្រិតសម្រាញ់ណាហើយខ្ញុំប្រើណាខ្ញុំប្រើជាគ្រូសាលក្ខណៈប្រើជាពូជតែម្ដងប្រើល្អខ្ញុំចៃចៃជូនទៅដល់បងប្អូនតាគ្នាបងប្អូនមើលប្តីខ្ញុំគាត់លាបគាត់មិនមែនលាបតិចតិចដូចយើងស្រីស្រីទេណាគាត់លាបច្រើនណាស់ហើយគាត់បតក់ទៅលើអាស្បែកមុខគាត់ណាដែលមានមុនណាបងឲ្យលេលាបមុខនេះបើថាបងបងផផមុខមុនមុខខ្មួតមុខប្រហោងណាមុខអាឡិកស៊ីនឹងលេខ្ញុំឲ្យបងឲ្យលាបជាមួយនឹងលេខលេបជាបាសិណាខ្ញុំនិយាយមែនល្អខ្លាំងមែនទេបងមើលសាច់មុខគេនិយាយទៅពេលដែលបងប្អូនតាគ្នាញីទៅឲ្យសុវែងមុខបងប្អូនសបែកកាឈូកលេនេះគឺពណ៌កាស្តាំងដែលសារតាវាជាប្រភេទលេជាជាបាជាប្រភេទសាច់ក្រៀមអញ្ចឹងសាច់ក្រៀមពណ៌សបងនិងសាច់លេគឺខុសពីគេដែលសារតាវាមានអេងគ្រីឌីនខ្ពស់មែនទេដែលជាបាទៅលើបញ្ហាសុវែងមុខបើថាបងប្អូនមានបញ្ហាខ្លាំងកម្រិតណាក៏បងប្អូនប្រើបានដែរបងប្អូនមើលសាច់មុខខ្ញុំម៉ែឃើញទេខ្ញុំប្រើលេនេះចូល8ឆ្នាំហើយណាបងប្អូនខ្ញុំលក់តាំងពីមួយឈុត40ដុល្លារណាបងប្អូនខ្ញុំនិយាយតាមតនេសាទៅលេនេះគឺខ្ញុំព្យាបាលមុខបងប្អូនតាគ្នាជួយរើនខ្លាំងមែនទេអញ្ចឹងបានបងប្អូនគាត់សួរថាសែងណៃមុខពូនឯងមើលយូរយូរទៅក្មេងទៅក្មេងទៅសអត់ឃើញចេះមានជាប់មានអាចជួយចេះមានមុនសក់បងបើបងផលផលត្រូវហ៎មុខបងអាចចេះកើតជាប់អាចចេះកើតមុនអាចចេះបាច់តសៃក្រហមឯងអាចចេះបាច់អាចរុយឯងចេះសម្លាញ់ពីព្រោះលេនេះគឺជាប្រភេទលេព្យាបាលអញ្ចឹងបងកាន់តែប្រើកាន់តែជាកាន់តែប្រើកាន់តែស្អាតកាន់តែប្រើសបាច់មុខបងប្អូនគឺកាន់តែឲ្យលោងមកហ្មងបើសាច់ក្រៀមឲ្យបងប្អូនមើលនេះមើលនេះសាច់ក្រៀមពណ៌ប្លូលាបចូលសវែកមុខឲ្យឡើង smooth ឲ្យឡើងឲ្យលោងហើយបើសាច់ដែលក្រៀមវិញខ្ញុំឲ្យអ៊ុយហ្មងខ្ញុំនិយាយមែនសេតនេះគឺប៉ះកែព្យាបាលខ្លាំងមែនទែនឥឡូវខ្ញុំរៀបឈុតព្យាបាលបងប្អូនតាគ្នាថាបងនៅតាមជនបទនៅតាមបណ្ដាខេត្តធ្វើកៅប្រឡាយលោកចាប់រួយក៏បងប្អូនតាគ្នាចង់ស្អាតខ្ញុំរៀបឈុតនេះជូតបងប្អូនតាគ្នា199ឈុតដំឡៃត្រឹមតែ 62,000 ដោយខ្មែរផើបាន2ខែបងប្អូនសบายចិត្តទេបើសบายចិត្តបងប្អូនតាគ្នាបញ្ជាក់ comment សួរដំឡៃនៅខាងក្រោមវីដេអូម្ដងទៀតម៉ាក់ខ្ញុំចូលទៅ comment reply ជូតបងប្អូនតាគ្នាជាមួយនឹងដំឡៃលេលៀបមុខម៉ូចូលមកឈុតធំនឹងជូតបងប្អូនភ្លាមមកអូភ្លេចមួយទៀតអបអសាតជាមួយនឹងគូសឹងគ្រឿងមេអាប់របស់យើងគឺមានការគាំទ្រពីបងប្អូនខ្លាំងមែនទែនតើជាមួយនឹងផលិតផលខូសិនព្រះរបស់កូនខ្មែរឈោជើងមកដល់ទឹកដីខ្មែរត្រឹមតែរយៈពេល1ខែគឺទទួលបានការគាំទ្រពីបងប្អូនតាគ្នាខ្លាំងមែនទែនឥឡូវនេះគឺសញ្ញារៀបចំកម្មវិធីមួយសម្រាប់បងប្អូនតាគ្នាជាអត្រាជននៃគាត់អត់ប្រកាន់គាត់ព្រោះជាមួយនឹងព្រះរបស់សញ្ញាបងប្អូនតាគ្នាគឺទទួលបានជាមួយនឹងការរៀបចំបែបនេះជូនបងប្អូនតាគ្នាចំនួន99សេតតែប៉ុណ្ណោះវ៉ាអញ្ចឹងសម្រាប់បងប្អូន
តាគ្នាប្រាប់ថាសេណៃបងចង់បានអានេះបងចង់បានអានេះបងចង់បានអានេះអានឹងតឡៃយ៉ាងម៉េចអូខេបងប្អូនតាគ្នាបច្ចៈណាបើសិនជាខ្ញុំរៀបបែបនេះជូនបងប្អូនតាគ្នាគឺពួកយើងអត់មានបានគិតលុយប្រអប់អត់បានគិតលុយអីទាំងអស់គឺពួកយើង free ប្រអប់នឹងជូនបងប្អូនឲ្យគេគាត់ជូនបងប្អូនតាគ្នាទៀតអញ្ចឹងសម្រាប់បងប្អូនតាគ្នាអ្នកដែលគាត់ចង់បានសេតនេះគឺមានចំនួន3មុខគឺជាឈុត VIP មានលៀបបានមានគ្រូសិនបាត់មានគ្រូសិនកញ្ចប់ហើយចំពោះអាវ៉ាន់3មុខនេះគឺជាអាវ៉ាន់ដែលកំពុងតែ training បេបាត់បេដតរជុំច្រើនខ្លាំងមែនទែនចំពោះបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បាន set VIP នេះគឺតម្លៃ special ទូថ្លៃសំខាន់គឺបងប្អូនទទួលបានជាមួយនឹងការរៀបចំដែលគាត់បែបនេះចាញ់ពីផ្សេងណៃទៀតអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បាន set VIP មួយនេះបងប្អូនតាគ្នាខមមិនសួរតម្លៃនៅខាង COVID អូនេះណាបងប្អូនគឺមានតែ99 set តែប៉ុណ្ណោះចា៎ហើយបងប្អូនតាគ្នាអាចជ្រើសពណ៌បានមិនថាបងសបស្អាតសបសសបលឹងសបសដៃបាយយ៉ាងម៉េចក៏ពួកយើងឲ្យបងប្អូនតាគ្នាមានរេចលេខរើសឲ្យបងប្អូនតាគ្នាដែរហើយចំពោះ set នេះដែរខ្ញុំបញ្ជាក់ណាមានតែ99 set តែប៉ុណ្ណោះអញ្ចឹងសម្រាប់បងប្អូនតាគ្នាអ្នកដែលគាត់ឆាតមកមុនគឺបានមុនហើយចំពោះលៀបបាមានឲ្យបងប្អូនរើសពណ៌មានពណ៌3ពណ៌ហើយចំពោះគូសិនក៏មាន3លេខគូសិនក៏ចាប់មាន5លេខបងប្អូនតាគ្នាអាចរើសពណ៌តាមបេះដូងបងប្អូនតាគ្នាបានទៅតាមតម្រូវស្បាច់បងប្អូនតាគ្នាហើយចំពោះ set នេះដែរគឺមាន99ឈុតបើនិយាយពី set នេះអានេះវារៀងថ្លៃជាងបន្តិចបងប្អូនអានេះវាមាន3មុខដូចគ្នាចាប៉ុន្តែស្អាតខ្លាំងមែនតើខ្ញុំជឿថាបងបងស្រីស្រីបើសិនជាមានមនាគេទិញឲ្យបឹកប្តីចា honey ក្រាស់អូយតើមង set នឹងឲ្យមិនដឹងសុវ័យចិត្តមិនអីជឿអេឥឡូវបងប្អូនតាគ្នាមិនស្ថានឈ្មោះ honey សង្សារក្រាស់មកចូលមកអីអោះបងបងផផបងបងសភាពបារោះបងបងណាខ្លះមានប្រពន្ធមានស្នេហាមានសង្សារលួចលាក់សង្សារមិនលួចលាក់ក៏ដែរបងបងចង់ទិញអានេះឲ្យគេអត់ខ្ញុំជឿថាបើសិនជាបងទិញអាវ៉ាន់នេះឲ្យគេមានការវិខ្ចប់បែបនេះខ្ញុំជឿថាសង្សារម្នាក់នឹងបើកំពុងតែតាមញ៉ែដឹងតែស្រឡាញ់បងឯងលឿនហ្មងដឹងតែសារភាពស្នេហ៍លឿនហ្មងអញ្ចឹងសម្រាប់ set នេះក៏កំពុងតែ training ដែរអញ្ចឹងបងបងផមិនដឹងថាត្រូវទិញអីឲ្យសង្សារបងប្អូនតាគ្នាអាចមហោសេនៃបានណាអត់ថ្លៃទេតិចច្រឡំថាអូយអាវ៉ាន់ការវិខ្ចប់ premium quality ហើយអាវ៉ាន់កំពុងតែលបីកូនខ្មែរអ្នកផលិតតិចថ្លៃឬ no អត់ថ្លៃទេបងប្អូនដំឡៃធូរថ្លៃខ្លាំងមែនតើវាអាចស្មើនឹងបងប្អូនទិញអាវ៉ាន់ brand មួយមុខគេខ្ញុំនិយាយមែនធូរមែនតើហើយសំខាន់ឈុតគូសិនកំពុងតែលក់ដាច់ផ្ទុះ training ទៀតខ្ញុំហៀមចឹងជូនបងប្អូនខ្ញុំជឿថាបងបងប្រកាសជាសុបាយចិត្តចឹងសម្រាប់បងបងផផបងបងសភាពបារោះចង់ទិញសម្រាប់ set នេះឲ្យសង្សារខ្លួនឯងណាកុំភ្លេចឆាតមកសេណៃឬក៏បងប្អូនតាគ្នា comment សួរដំណឹងនៅខាងក្រោមវីដេអូនេះបានអូខេ